សមាជិកញូជីននាំគ្នាឡៃទំលាយខ្ទេចរឿងដែលពួកគេរងអំពើអយុត្តិធម៌និងសូមឲ្យហេបធ្វើរឿងនេះបន្ទាន់សមាជិកទាំង5របស់ញូជីនបាននាំគ្នាចូលឡៃលើ YouTube ដោយគ្មានការប្រកាសជាមុនកាលពីល្ងាចថ្ងៃពុធក្រោមប្រធានបទ What New Jin Want to Say អ្វីដែលញូជីនចង់និយាយក្នុងនោះពួកគេបាននិយាយអំពីបញ្ហាដែលពួកគេកំពុងតែប្រឈមជាពិសេសបានជំរុញឲ្យហេបតែងតាំងមានហេជីនជានាយកប្រតិបត្តិនៃអេដ័រឡើងវិញឲ្យបានមុនចុងខែកញ្ញានេះមីនជីបាននិយាយអំពីភាពតានតឹងកំពុងបន្តរវាងមីនហេជីននិងហេបថាអស់រយៈពេលកន្លះឆ្នាំរឿងដែលមិនចាំបាច់នឹងគួរឲ្យហត់នឿយទាំងអស់នៅតែបន្តក្នុងនាមជាអ្នកពាក់ព័ន្ធផ្ទាល់ពួកយើងពិតជាមិនស្រួលចិត្តនោះទេនាងបានបន្តថាយើងមានបទចម្រៀងដែលយើងចង់បង្កើតនិងគោលដៅដែលយើងចង់សម្រេចប៉ុន្តែប្រសិនបើអ្វីៗនៅតែបន្តបែបនេះយើងនឹងបាត់បង់អត្តសញ្ញាណរបស់យើងជាក្រុមហើយវានឹងធ្វើឲ្យយើងមានអារម្មណ៍ថាគ្មានធម៌ពលយើងនៅទីនេះដើម្បីបង្ហាញអំពីគំនិតរបស់ពួកយើងដែលផ្ទាល់ពីព្រោះការបន្តបែបនេះគឺមិនល្អសម្រាប់អ្នកទាំងអស់គ្នាសូមបញ្ឈប់សកម្មភាពហត់នឿយទាំងនេះទៅហេអិនបាននិយាយបន្ថែមដោយរិះគន់វិធីសាស្ត្រដោះស្រាយរបស់ហេបថាវិធីដែលហេបដំណើរការហាក់ដូចជាមិនស្មោះត្រង់និងត្រឹមត្រូវសម្រាប់ពួកយើងនោះទេសូមមេត្តាបញ្ឈប់ការជ្រៀតជ្រែកនិងនាំយកនយោបាយប្រតិបត្តិរបស់យើងគឺមានហេជិនមកវិញយើងមិនចង់ធ្វើការជាមួយមនុស្សចម្លែកក្នុងបរិយាកាសដែលមិនទំលាប់ទេនាំពួកយើងត្រឡប់ទៅអេដ័រដោយមុនវិញទៅពួកយើងមិនសមអ្វីពិសេសទេយើងគ្រាន់តែចង់ឲ្យមនុស្សគ្រប់គ្នាធ្វើការងាររបស់ពួកគេឲ្យបានត្រឹមត្រូវពួកយើងនឹងបន្តធ្វើទូនីតិរបស់យើងដូច្នេះសូមស្ដាប់សំណើរបស់ពួកយើងផងដានីយ៉ែលបាននិយាយដោយអង្វរថាគិតថាពួកយើងជាមនុស្សដូចគ្នាសូមឈប់ធ្វើបាបនយោបាយប្រតិបត្តិរបស់ពួកយើងទៅវាពិតជាអយុត្តិធម៌ណាស់ហើយហេបចាប់ផ្ដើមមើលទៅដូចជាក្រុមហ៊ុនអមនុស្សធម៌តើឲ្យពួកយើងរៀនសូត្រអ្វីបានទៀតនាងបន្តថា CEO មីនហេជីនមិនត្រឹមតែជាអ្នកផលិតតន្ត្រីរបស់ពួកយើងប៉ុណ្ណោះទេប៉ុន្តែគឺជាអ្នកដែលបង្កើតអត្តសញ្ញាណបច្ចុប្បន្នរបស់ញូជីនគាត់ពិភាក្សាសំបីតែព័ត៌មានលម្អិតទៅបំផុតជាមួយពួកយើងហើយបញ្ចូលពួកយើងឲ្យយល់យ៉ាងច្បាស់ញូជីនមានពណ៌និងសម្លេងពិសេសផ្ទាល់ខ្លួនហើយវាត្រូវបានបង្កើតឡើងដោយ CEO មីនហេជីនគាត់គឺមានសារៈសំខាន់ចំពោះអត្តសញ្ញាណរបស់ញូជីនហើយយើងទាំងអស់គ្នាមានអារម្មណ៍ថាគាត់មិនអាចជំនួសបានឡើយក្នុងវីដេអូឡាញនេះដែរហានីក៏បានចែករំលែករឿងមួយនៅពេលដែលម្នាក់ជើម្នាក់របស់ហេបបានណែនាំក្រុមជំនាញរបស់ពួកគេឲ្យប្រងើយកន្តើយនឹងនាងទោះបីជាតារាទាំងនោះបានស្វាគមន៍នាងរួចហើយក៏ដោយនាងបាននិយាយថាថ្ងៃមួយខ្ញុំកំពុងនៅបន្ទប់រងចាំតែម្នាក់ឯងហើយសមាជិកនៃក្រុមផ្សេងទៀតបានដើរកាត់ខ្ញុំជាមួយនឹងអ្នកគ្រប់គ្រងម្នាក់របស់ពួកគេពួកយើងបានរាក់ទាក់គ្នាធម្មតាប៉ុន្តែមួយសន្ទុះក្រោយមកនៅពេលដែលពួកគេត្រឡប់មកវិញអ្នកគ្រប់គ្រងរបស់ពួកគេបានប្រាប់ពួកគេនៅចំពោះមុខខ្ញុំថាកុំអើពើនឹងនាងគិតមកដល់ពេលនេះខ្ញុំនៅតែមិនយល់ថាហេតុអ្វីបានជាខ្ញុំត្រូវឆ្លងកាត់រឿងបែបនេះហានីបានបន្តថាខ្ញុំបានប្រាប់ CEO ថ្មីរបស់យើងអំពីរឿងនេះប៉ុន្តែគាត់បានប្រាប់ខ្ញុំថាគ្មានភ័ស្តុតាងទេហើយវាយឺតពេលក្នុងការដោះស្រាយឥឡូវនេះបែបនេះខ្ញុំមានអារម្មណ៍ថាយើងបាត់បង់អ្នកការពារយើងហើយខ្ញុំមានអារម្មណ៍ថានយោបាយប្រតិបត្តិថ្មីរបស់យើងមិនបារម្ភពីយើងទេខ្ញុំបានប្រាប់គាត់ដោយស្មោះត្រង់អំពីហេតុការណ៍មួយនោះប៉ុន្តែខ្ញុំមានអារម្មណ៍ថាមួយរំពេចនោះខ្ញុំបានខ្លាចជាអ្នកកុហកទៅវិញគណៈដែលពីមុន CEO មានហេជីនតែងតស៊ូដើម្បីយើងអ្នកគ្រប់គ្រងថ្មីនិយាយនៅខាងក្រៅថាពួកគេនឹងជួយយើងប៉ុន្តែធាតុពិតពួកគេគ្រាន់តែដោះសារហើយនិយាយថាវាជាបញ្ហាដែលពួកគេមិនអាចធ្វើអ្វីបានមីនជីបានបិទការផ្សាយបន្តផ្ទាល់ជាមួយនឹងសារដ៏មុតមមថាអ្វីដែលពួកយើងចង់បាននោះគឺអេដ័រពីមុនដែលមានហេជីនជា CEO ហើយថ្នាក់ដឹកនាំនិងក្រុមការងារធ្វើការរួមគ្នាតែមួយយើងជឿថានេះគឺជាវិធីដើម្បីជៀសវាងជម្លោះបន្ថែមទៀតជាមួយហេបយើងស្នើសុំឲ្យប្រធានបេងនិងហេបស្ដារអេដ័រឡើងវិញឲ្យបានមុនថ្ងៃទី25